ជំរាបសួរបងថ្ងៃនេះខ្ញុំមកបង្ហាញពីវិធីបដូរផើងកេសរកោទេពអាចារ្យតែមានការសំណូមពរពីបងគាត់ចង់ថាឲ្យខ្ញុំបង្ហាញពីវីដេអូការបដូរផើងទៅព្រោះពេលខ្លះគាត់អត់ចេះបដូរផើងទេគាត់តែហ៊ានដាំយើងត្រូវដឹងមុនដំបូងគេនោះគឺអាកាសធាតុយើងបែបណាទីតាំងយើងបែបណាហើយយើងគួរតែដាក់ medium អីនៅក្នុងផើងនេះខ្ញុំនឹងដាក់ medium ខ្ជូងបងណាជាងអាចដាក់សកៃដងក៏បានដែរប៉ុន្តែទីតាំងខ្ញុំវារៀងមានសំណើមរៀងខ្ពស់ដែរអញ្ចឹងណាព្រោះដោយសារខ្ញុំដាំច្រើនអញ្ចឹងខ្ញុំជ្រើសរើសយកខ្ជូងប៉ុន្តែសម្រាប់បងបើកន្លែងខ្លះបងវាឆាប់ហួតទឹកពេកបងប្រើសកៃដងក៏បានដែរអញ្ចឹងមុននឹងបដូរផើងបងពេលដែលបងដកដើមកេសរកោនឹងចេញពីផើងមួយទៀតនឹងគួរតែកាត់ឬចាស់វាចេញឲ្យអស់ហើយចាំដាក់ចូលទៅក្នុងផើងថ្មីហើយដាក់ខ្ជូងអញ្ចឹងបងខ្ជូងគឺរៀបឲ្យណែនល្អណាបងណាព្រោះថាខ្ជូងយើងអាចសកាត់ឲ្យវាហាប់បានទេអញ្ចឹងយើងត្រូវរៀបមួយរៀបហ្នឹងគឺយើងរៀបម្ដងអញ្ចឹងណាបងមើលតាមវីដេអូហ្នឹងបងប្រកាសចេះបដូរហើយដែរគឺជាពូជកម្រណាបងអញ្ចឹងពេលយើងចង់ដាំវាឲ្យបានល្អបដូរផើងវាអត់ងាប់បងធ្វើតាមវីដេអូនេះទៅខ្ជូងនេះដែរគឺយើងរៀបឲ្យពេញណាបងណាតែមិនពេញដល់គល់ផ្កាលឹបគល់ផ្កាកេសរកោយើងទេព្រោះថាបើសិនយើងរៀបលឹបដល់គល់វាពេកដល់ពេលវាចេញផ្នែកថ្មីទៅវាបុកចុះទៅក្រោមវិញណាពេលខ្លះក៏លើទូចអញ្ចឹងបងអត់បានស្វែងយល់ពេលខ្លះបងបដូរផើងទៅអាចនឹងងាប់ផ្កាឬក៏អាចដកអត់ល្អបដូរហើយកុំភ្លេចចងឲ្យបាននឹងល្អចងនឹងដេកលួអញ្ចឹងណាបងបើសិនជាបដូរហើយអត់បានដូរទេដល់ពេលខ្យល់អង្គអង្គើធ្វើឲ្យផ្កាកេសរកោនឹងអង្គើទៅវាអត់ល្អទេឆាប់ចេញឬថ្មីប៉ុន្តែបើនឹងល្អគឺឆាប់ចេញឬថ្មីខ្លាំងមែនតើទៅបដូរផើងថ្មីអញ្ចឹងបងគួរតែមើលថែឲ្យបានដិតដល់ណាបងអញ្ចឹងយើងគួរស្រោចទឹកមួយថ្ងៃម្ដងឬមួយថ្ងៃពីរដងក៏បានដែរបើសិនជាមេឃក្តៅខ្លាំងព្រោះថានៅក្នុងផើងហ្នឹងខ្ញុំដាក់ទឹកខ្ជូងអញ្ចឹងប៉ាំទឹកពេកទេវាអត់ជក់ទឹកខ្លាំងពេកទេព្រោះខ្ញុំប្រើទឹកខ្ជូងអញ្ចឹងបងធ្វើតាមគឺនឹងដោះលូតលាស់ល្អហើយឬវិញបងដាក់50ទៅ70% បានតែពូជនេះ100%ដូចអត់សូវល្អដោយសារពូជនេះរៀងចាញ់ក្តៅខ្លាំងដែរជីវិញបងអាចប្រើជីបដោះឬលាយទឹកហើយយកមកស្រោចបានណាបងឬអាចប្រើមួយអាទិត្យម្ដងឬ10ថ្ងៃម្ដងបានតាមប្រហែលជាកន្លះខែអីនឹងឃើញដោះចេញឬថ្មីមកហើយអរគុណសម្រាប់ការតាមដាន